ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាអ្នកស្រីត្រីដាណាប្រកាសស្វែងរកស្ត្រីនៅក្នុងរូបនេះដោយគាត់បានលួចបេះស្លឹកសាវម៉ាវហើយត្រូវបានម្ចាស់ចំការតាមទាន់ចា៎ ចាំនៅមុននេះបន្តិចថ្ងៃទី7ខែសីហាឆ្នាំ2020នេះស្រីត្រីដាណាក្រោយពីបានទស្សនាវីដេអូឃ្លីបមួយស្ដីពីស្ត្រីម្នាក់ដែលមានកូនតូចមកជាមួយផងបានលួចបេះស្លឹកសាវម៉ាវគេរួចត្រូវបានម្ចាស់ចំការតាមទាន់រួចមកអ្នកស្រីក៏បានប្រកាសស្វែងរកស្ត្រីរូបនោះក្នុងគោលបំណងចង់ឧបត្ថម្ភនៅថវិកាមួយចំនួនតដល់គាត់ដើម្បីឲ្យ យកទៅប្រើប្រាស់ក្នុងការរស់នៅប្រចាំថ្ងៃអ្នកស្រីត្រីដាណាបានលើកឡើងឲ្យដឹងថាមិនសូវដឹងរឿងច្បាស់ទេតែបើកវីដេអូមកឃើញអាណិតគេថាលួចបេះស្លឹកសាវម៉ាវម្ចាស់ឲ្យយកទៅដាក់កន្លែងដើមវិញទើបឲ្យសោមតោអត់អោនខ្លះទៅគ្រាន់តែណែនាំគ្នាបានហើយ ធ្វើឲ្យគ្នាភ័យដោយទាំងកូនតូចតូចទៀតមានបងប្អូនស្គាល់ទេចង់ជួយគាត់ខ្លះហើយក៏ចង់ដឹងរឿងថែមទៀតខ្លះដែរបើគាត់លួចយកសាវម៉ាវពីក្រៅមកបន្លំលោកមែនអានឹងគាត់ខុសហើយតែអប់រំគាត់ទៅបានហើយជីវិតអើយជីវិតពិតជាពិបាកមែន ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា